ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃអាទិត្យទី2ខែកក្កដាឆ្នាំ2015និងខ្ញុំក៏សូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ ដែលកំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំ www.vayofm.com យើងខ្ញុំផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀត ជាដំបូងមុននឹងជូនព័ត៌មានពុស្ដានិងខ្ញុំដែលជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេតការនៃព័ត៌មានជាមុនសិន លោកហ៊ុនសែនថាកំណើនការគាំទ្របកប្រជាជននៅបរទេសកាន់ឡើងយ៉ាងច្រើនកម្ពុជាអំពីនេះឲ្យពលករខ្មែរនៅប្រទេសថៃរសារភាពស្ងៀមស្ងាត់មន្ត្រីគណៈបកប្រជាបង្ហាញការពេញចិត្តចំពោះការលើកឡើងរបស់លោកសខេងមនុស្សជិត 400,000 នាក់ជំនឿពីទីក្រុងម៉ារវីប្រទេសហ្វីលីពីនអង្គការសហប្រជាជាតិជំរុញឲ្យសហភាពអឺរ៉ុបជួយអ៊ីតាលីរឿងអន្តរប្រវេសន៍ មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ សម្តេចក្រុមព្រះនៅរដំរណរិទ្ធព្រះប្រធានគណៈបរិជានិយមហ៊ុនស៊ិនពេជ្រកំពុងមានបញ្ហាបរិសុខភាពដែលត្រូវបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យរយៈភ្នំពេញកាលពីថ្ងៃសុក្រមកទល់ពេលនេះស្ថានភាពសុខភាពរបស់ព្រះអង្គគឺបានល្អប្រសើរជាងមុនហើយបន្ទាប់ពីមានការជួសសង្គ្រោះពីមន្ទីរពេទ្យនេះបើតាមលោកញ៉ែប៊ុនជីអ្នកនាំពាក្យគណៈបរិជានិយមហ៊ុនស៊ិនពេជ្រជាបន្តសូមស្ដាប់ប្រសាសន៍របស់លោកញ៉ែប៊
miền đăng tha bóng miền bánh hà sọc phép lơ cơ tài khá tới lúc bà. Mình tên là miền khá sọc phép bánh hà chứ chỉ lúc miền có lại bệnh chết có bà. Chết có lại có bỏ sẵn đấy nhưng mà chết bán mong ấy tình thật ông bình hãy chết đời nọ mà lại bán là thật chết tạm đàn chạp bình hãy bóng miền bánh hà tỏ tiết á. Đó bên chân ta sẽ cảm ạp hiệp được bộ ông này cho ta chụp cho mùi nâng bà chư bà rốt ta nâng ai cắt bằng thoi thế mà tới bà. Lời này dương tìm bằng ta lúc như ai bằng thoi xa đại để ta bằng thoi chẳng ổn đấy. Bà. Bố ta lúc vây lúc riêng vây lúc bà chân lúc nhìn bà chân chân thì hỏi và hỏi ca dương cho hắn ta nhìn chặt bà nhạc phải lúc đại. បាទមានសកម្មភាពអត់អីទេគឺទូទៅអត់អីទេមានគឺជាបារម្ភបាទលោកថាដឹកនាំរបស់លោកវ៉ៃកាត់បន្ថយឬអត់អីមានប៉ដមានជាតិជាបន្តនេះគឺលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានគណៈបកប្រជាជននៅថ្ងៃទី2ខែកក្កដាបានអះអាងថាកំណើនៃការគ្រប់គ្រងគណៈបកប្រជាជននៅបរទេសគឺកំពុងតែកើនឡើងយ៉ាងច្រើនលោកថាការគ្រប់គ្រងនេះដោយសារតែខ្មែរនៅបរទេសកាន់តែដឹងច្បាស់ថាមានតែគណៈបកប្រជាជនកម្ពុជាតែមួយគត់ដែលជា
ណើរនៃការគ្រប់គ្រងមកលើគណៈបកប្រជាជននៅបរទេសគឺកំពុងកាន់ឡើងយ៉ាងច្រើនបន្ទាប់ពីបងប្អូនបានឃើញនឹងដឹងច្បាស់ថាមានតែគណៈបកប្រជាជនកម្ពុជាតែមួយគត់ដែលជាទីទុកចិត្តរបស់ប្រជាពលរដ្ឋលោកបន្ថែមទៀតថាគ្រប់គ្នាគោរពស្រឡាញ់មេដឹកនាំគណៈបកប្រជាជននិងដងគុណចំពោះគំរូវីរភាពដ៏អង់អាចក្លាហានដែលហ៊ានពលីជីវិតតស៊ូរំដោះប្រទេសពីរបបប្រល័យពូជសាសន៍ប៉ុលពតរហូតបានធ្វើឲ្យកម្ពុជាមានសុខសន្តិភាពនិងរីកចម្រើនមកទល់សព្វថ្ងៃនេះក្រៅពីនេះលោកក៏បានថ្លែងអំណរគុណនិងអបអរសាទរដល់សមាជិកសមាជិកាគណៈបកប្រជាជនកម្ពុជានៅក្រៅប្រទេសទាំងអស់រួមទាំងនៅប្រទេសអូស្ត្រាលីនិងនូវែលសេឡង់ដែលបានប្រពខួបអនុស្សាវរីយ៍លើកទី66ថ្ងៃបង្កើតគណៈបកប្រជាជនកម្ពុជាកាលពីពេលថ្មីៗកន្លងមកនេះផងដែរដែលកម្ពុជាបានអំពាវនាវឲ្យពលករខ្មែរនៅប្រទេសថៃរក្សាភាពស្ងៀមស្ងាត់
ស្ថានអัยការិយទូតកម្ពុជាប្រចាំនៅប្រទេសថៃនៅថ្ងៃទី1ខែកក្កដាបានអំពាវនាវដល់ពលករខ្មែរទាំងអស់រសារភាពស្ងៀមស្ងាត់ពីព្រោះស្ថានទូតកម្ពុជានិងក្រសួងការងារខ្មែរកំពុងពិភាក្សាជាមួយនឹងអាជ្ញាធរថៃដើម្បីជួយសម្រួលកុំឲ្យមានការចុះពិនិត្យពលករកម្ពុជាដែលពុំមានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការនៅប្រទេសថៃកម្ពុជានេះធ្វើឡើងបន្ទាប់ពីអាជ្ញាធរថៃបានបញ្ជូនពលករខ្មែរខុសច្បាប់បញ្ជូនមកកម្ពុជាវិញរាប់សែននាក់រីកាព័ត៌មាននេះជូនដោយគុណសម្បូរសេចក្តីប្រកាសព័ត៌មានរបស់ស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសថៃបានជូនដំណឹងដល់ពលករខ្មែរដែលកំពុងតែធ្វើការនៅប្រទេសថៃថារដ្ឋាភិបាលថៃបានសម្រេចកែសម្រួលព្រះរាជក្រឹត្យថ្មីស្តីពីការគ្រប់គ្រងការធ្វើការងាររបស់ពលករបរទេសនៅក្នុងឆ្នាំ2017នេះគឺក្នុងគោលបំណងបន្ថែមទម្ងន់ទោសដល់នយោជកណាដែលប្រើប្រាស់ពលករបរទេសគ្មានឯកសារស្របច្បាប់និងក្រុមហ៊ុននាំពលករបរទេសមកធ្វើការខុសច្បាប់នៅក្នុងប្រទេសថៃតែប៉ុណ្ណោះដូច្នេះស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសថៃអំពាវនាវដល់ពលករខ្មែរទាំងអស់ត្រូវតែរក្សាភាពស្ងៀមស្ងាត់ពីព្រោះស្ថានទូតកម្ពុជានិងក្រសួងការងារកម្ពុជាកំពុងតែពិភាក្សាជាមួយនឹងអាជ្ញាធរថៃដើម្បីជួយសម្រួលកុំឲ្យមានការចុះពិនិត្យពលករកម្ពុជាដែលពុំទាន់មានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការនៅប្រទេសថៃចំណែកឯពលករណាដែលមានបំណងចង់ធ្វើការនៅប្រទេសថៃដើម្បីជៀសវាងការចាញ់បោកពីមេខ្យល់អាចតាក់ទងមកទីភ្នាក់ងារជ្រើសរើសឯកជនកម្ពុជាដែលមានការទទួលស្គាល់ពីក្រសួងការងារត្រឹមត្រូវបន្ថែមពីនេះក្រសួងការងារបានស្នើដល់រដ្ឋមន្ត្រីក្រសួងបរទេសឲ្យຈັດវិធានការទប់ស្កាត់នៅការជួលម៉ោងវិជុផ្សាយជ្រើសរើសពលករខ្មែរទៅធ្វើការនៅក្រៅប្រទេសដោយគ្មានការអនុញ្ញាតចេញពីក្រសួងការងារនេះបើយោងតាមលិខិតរបស់ក្រសួងការងារស្នើទៅកាន់ក្រសួងព័ត៌មានចុះនៅថ្ងៃទី30ខែមិថុនាក្រសួងការងារបានបញ្ជាក់នៅក្នុងលិខិតរបស់ខ្លួនថាកន្លងមកមានក្រុមហ៊ុននិងជនខិលខូចមួយចំនួនបានប្រើល្បិចបោកប្រាស់ប្រជាពលរដ្ឋខ្មែរដោយយកការឃោសនាផ្សព្វផ្សាយព័ត៌មានអំពីការជ្រើសពលករខ្មែរទៅធ្វើការនៅបរទេសដោយពុំមានភាពស្មោះត្រង់និងធ្វើឲ្យពលរដ្ឋខ្មែរមួយចំនួនជាពិសេសពលរដ្ឋខ្មែរនៅតាមទីជនបទចាញ់បោកមេខ្យល់ឬក្រុមហ៊ុនមិនស្របច្បាប់ទាំងនោះគូបញ្ជាក់ថាក្រោយពេលផ្ដើមអនុវត្តច្បាប់ថ្មីដែលឡាយប្រហោះដោយព្រះមហាក្សត្រថៃអញ្ញាធរថៃបានចេញប្រណិប័តការគ្រប់ច្រកល្ហកដើម្បីចាប់បញ្ជូនពលករបរទេសដែលធ្វើការខុសច្បាប់នៅលើទឹកដីខ្លួនបញ្ជូនទៅស្រុកកំណើតវិញសម្រាប់ពលករខ្មែរនៅប្រមាណថ្ងៃចុងក្រោយនេះអញ្ញាធរថៃបានចាប់បញ្ជូនមកជាបន្តបន្ទាប់ដោយក្នុងមួយថ្ងៃមានចំនួនជាមធ្យមពី150នាក់ទៅ200នាក់រដ្ឋាភិបាលថៃប្រកាសអនុវត្តច្បាប់ថ្មីដែលផ្ដន់ទារទោសពីនៃជាប្រណដាក់ពន្ធនាគារចំពោះថៅកែថៃណាដែលហ៊ានជួឬជួយលាក់បាំងពលករខុសច្បាប់ឲ្យធ្វើការក្រោយពីច្បាប់ថ្មីនេះដាក់ឲ្យអនុវត្តពលករខ្មែរជិត 2,000 នាក់ហើយបានគេចខ្លួនឬត្រូវបានតម្រូវថៃចាប់បញ្ជូនត្រឡប់មកវិញតាមច្រកព្រំដែនប៉ោយប៉ែតដំណឹងនេះអ្នកសេដ្ឋកិច្ចបានសម្ដែងក្តីបារម្ភជាខ្លាំងបារម្ភព្រោះការសម្រោគរត់ចេញនិងបញ្ជូនចេញយ៉ាងគំហុកនេះវាបានធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិសេដ្ឋកិច្ចគ្រួសារពលករទាំងនោះដែលពួកគាត់បានខ្ចីបុលធនាគារដើម្បីយកសហុយមករកការងារធ្វើនៅប្រទេសថៃចាប់ប្រិយមិត្តស្ដាប់ជាទីគោរពយើងនឹងវិលមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីនាពេលបន្តិចទៀតនេះកន្លងមកគេតែងសម្គាល់ឃើញថាមន្ត្រីគណៈបកប្រឆាំងតែងតែរិះគន់ចំពោះការថ្លែងនានារបស់មន្ត្រីក្នុងជួររដ្ឋាភិបាលដោយថាការលើកឡើងនោះមិនសមហេតុផលឬមិនអាចទទួលយកបានជាដើមប៉ុន្តែថ្មីៗនេះដំណើររាជគណៈបកសង្គ្រោះជាតិមួយរូបគឺលោកស្រីមួសសុខួរបានថ្លែងការពេញចិត្តចំពោះការលើកឡើងរបស់លោកសខេងរដ្ឋមន្ត្រីក្រសួងមកផ្ទៃដែលថាសម័យនេះមិនមែនជាសម័យកំភ្លើងសម័យសង្គ្រាមទៀតទេដូច្នេះវេលានេះបើចង់បានការទុកចិត្តពីប្រជាពលរដ្ឋត្រូវតែបម្រើប្រជាពលរដ្ឋតាមរយៈឃ្លីវីដេអូបង្ហោះលើបណ្ដាញសង្គម Facebook នៅថ្ងៃអាទិត្យលោកស្រីមួសសុខួរបន្តថាប្រជាពលរដ្ឋនៅមូលដ្ឋានកំពុងជួបបញ្ហាជាច្រើនដូច្នេះយើងប្រជែងប្រជាប្រិយភាពគ្នាដោយទៅបម្រើប្រជាពលរដ្ឋជាការកសម្គាល់នេះជាលើកទី1ហើយដែលមន្ត្រីគណៈបកប្រឆាំងបានបង្ហាញការគាំទ្រចំពោះការលើកឡើងរបស់ថ្នាក់ដឹកនាំគណៈបកកណ្ដាលយ៉ាងដូច្នេះចំណែកពេលនេះសូមស្ដាប់ការលើកឡើងរបស់លោកស្រីមួសសុខួរដែលរៀបចំជូនដោយអឿនភេរាដូចតទៅសម្ដេចក្រឡាហោមសកេងអបនយុរដ្ឋមន្ត្រីនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍ថាប្រជាពលរដ្ឋត្រូវការឲ្យយើងជាអ្នកតំណាងជាមន្ត្រីរាជការបំរើដោយឆ្លើយតបនឹងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋយើងពេលនេះបើយើងចង់បានការទុកចិត្តពីប្រជាពលរដ្ឋហើយនិងការគោរពពីប្រជាពលរដ្ឋ
យើងត្រូវតែបំរើប្រជាពលរដ្ឋសម័យនេះមិនមែនសម័យកំភ្លើងសម័យសង្គ្រាមទៀតទេប្រសាសន៍នេះជាប្រសាសន៍ដ៏ថ្លៃថ្លាថ្លៃថ្នូរដែលយើងគោរពនៅពេលថ្មីថ្មីនេះប្រជាពលរដ្ឋបានអញ្ជើញទៅជ្រើសរើសតំណាងរបស់លោកនៅតាមមូលដ្ឋានហើយគឺជ្រើសរើសមេឃុំចៅសង្កាត់ក្រុមប្រសាប្រជាពលរដ្ឋនៅមូលដ្ឋានលោកមានបញ្ហាដូចជាបញ្ហាកសិកម្មបញ្ហាព្រៃឈើបញ្ហាអត្តសញ្ញាណប័ណ្ណបញ្ហាលិខិតកំណើតបញ្ហាផ្លូវថ្នល់លក្ខណៈបញ្ហាច្រើនណាស់ដូច្នេះខ្ញុំយល់ឃើញថាជាការត្រឹមត្រូវណាស់យើងប្រជែងប្រជាប្រិយភាពដោយទៅបំរើប្រជាពលរដ្ឋយើងត្រូវតែគិតអំពីអភិវឌ្ឍនៅមូលដ្ឋានយើងត្រូវតែគិតអំពីលទ្ធិប្រជាធិបតេយ្យនៅមូលដ្ឋានយើងត្រូវតែធ្វើការងារជាពហុបកបំរើប្រជាពលរដ្ឋទៅតាមឃុំសង្កាត់របស់យើងការបង្រួបបង្រួមជាតិការអភិវឌ្ឍរួមគ្នាគោលដៅរួមគ្នាគឺលើកស្ទួយជីវិតរបស់ប្រជាពលរដ្ឋជំរុញសុខសន្តិភាពដែលមានហើយនេះព័ត៌មានជាតិជាចុងក្រោយនេះគឺសហគមន៍ជាតិនិងអន្តរជាតិរួមទាំងគណៈបកនយោបាយបានស្វាគមន៍ចំពោះការដោះលែងមន្ត្រីអាត់64រូបនិងមន្ត្រីកោចបង1រូបឲ្យមានសេរីភាពឡើងវិញចំណែកលោកធុនសរាយប្រធានសមាគមអាត់60ក៏បានសម្ដែងការសាទរហើយលោកសង្ឃឹមថាតឡាការលើកលែងទោសការចោទប្រកាន់លើបុគ្គលិកនិងអតីតបុគ្គលិករបស់ខ្លួននៅពេលដោះលែងខាងមុខនេះរីកាព័ត៌មាននេះជូនដោយអឿនភារ៉ាក្រោយមានការដោះលែងមន្ត្រីសមាគមអាត់60ចំនួន4រូបនិងមន្ត្រីកោចបោ1រូបហើយនោះលោកធុនសរាយប្រធានសមាគមអាត់60បានសាទរចំពោះបុគ្គលិករបស់ខ្លួននិងអតីតបុគ្គលិករបស់ខ្លួនដែលមានសេរីភាពក្នុងការជួបជុំគ្រួសាររបស់ពួកគេវិញតែយ៉ាងណាលោកធុនសរាយអះអាងថាការដោះលែងនេះមិនទាន់បានផ្ដល់សេរីភាពពេញលេញដល់អ្នកទាំង5នៅឡើយទេខណៈដែលរឿងក្តីក្តាំងរបស់ពួកគេនៅមិនទាន់បញ្ចប់នៅឡើយតាមរយៈឃ្លីបវីដេអូមួយនៅលើបណ្ដាញសង្គម Facebook លោកធុនសរាយបានថ្លែងពីក្រៅប្រទេសដែលចង់ឃើញតុលាការក្រុងភ្នំពេញទម្លាក់ការចោទប្រកាន់ទាំងស្រុងទៅលើបុគ្គលិករបស់ខ្លួននិងអតីតបុគ្គលិកសមាគមអាត់60ទាំង5រូបនេះដើម្បីឲ្យពួកគេមានសេរីភាពពេញលេញក្នុងការបំពេញតួនាទីរបស់ខ្លួនឡើងវិញសូមស្ដាប់ប្រសាសន៍របស់លោកធុនសរាយចឹងខ្ញុំស្វាគមន៍សូមអំពាវនាវឲ្យស្ថាប័នមានសមត្ថកិច្ចជាពិសេសតុលាការលោកនឹងធ្វើការសម្រេចឲ្យមានការទម្លាក់រាល់ការចោទប្រកាន់ទាំងនេះទៅឲ្យពួកគាត់ទៅលើពួកគាត់ដើម្បីឲ្យពួកគាត់អាចមានការគេហៅថាសេរីភាពពេញលេញប្រឆាំងពីការចោទប្រកាន់នានាបន្តទៅទៀតដើម្បីឲ្យពួកគាត់អាចត្រឡប់មកក្នុងគេហៅថាស្ថានភាពដូចដើមឡើងវិញនោះបាទហើយខ្ញុំមានសេចក្តីសង្ឃឹមថានឹងមានការសម្រេចនេះនៅពេលដល់ក្រោយខាងមុខនេះបាទសូមបញ្ជាក់ថាមន្ត្រីសមាគមអាត់64រូបរួមមានលោកនេះសុខាលោកយីសុកសានលោកណៃវងដានិងអ្នកស្រីលឹមមូនីព្រមទាំងអគ្គលេខាធិការរងកោចបមួយរូបគឺលោកនេះចារ្យាត្រូវបានតុលាការក្រុងភ្នំពេញសម្រេចដោះលែងនៅក្រៅឃុំជាបណ្ដោះអាសន្នកាលពីល្ងាចថ្ងៃទី29មិថុនាក្រោយពីឃុំខ្លួនពួកគេអស់រយៈពេលជាង1ឆ្នាំមន្ត្រីអាត់64រូបត្រូវបានតុលាការចោទប្រកាន់ពីបទសុកប៉ាន់សាក់សីរីឯមន្ត្រីកោចបគឺជាប់ចោទពីបទសមគំនិតសុកប៉ាន់សាក់សីពាក់ព័ន្ធទៅនឹងសំណុំរឿងក្តីស្នេហារវាងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិជាមួយនាងខំចន្ទរាទីហៅស្រីមុំគួរក៏សម្គាល់ដែរថាក្រោយមានការដោះលែងមន្ត្រីទាំង5រូបហើយនោះគេសង្កេតឃើញថាសហគមន៍ជាតិនិងអន្តរជាតិរួមទាំងគណៈបកនយោបាយបានសម្ដែងការសាទរហើយបានរំពឹងថាការដោះលែងនេះនឹងជួយបន្ធូរបន្ថយបរិយាកាសនយោបាយនៅក្នុងប្រទេសកម្ពុជាមុនការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិងាកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺនយមពីមនុស្សជិត4សែននាក់បានចម្លៀសពីទីក្រុងម៉ារវីប្រទេសហ្វីលីពីនប្រជាពលរដ្ឋជិត4សែននាក់បានបង្ខំចិត្តភៀសខ្លួនចេញពីទីក្រុងម៉ារវីស្ថិតនៅភាគខាងត្បូងប្រទេសហ្វីលីពីនកន្លែងដែលមានការប្រយុទ្ធគ្នារវាងក្រុមសកម្មប្រយុទ្ធជ្រុលនិយមនិងទាហានរដ្ឋាភិបាលនេះបតាមន្ត្រីនិយាយនៅថ្ងៃទី1ខែកក្កដាឆ្នាំ2017ទន្ទឹមនឹងមានការចម្លៀសប្រជាពលរដ្ឋកាន់តែច្រើនទៅរស់នៅមជ្ឈមណ្ឌលភៀសខ្លួនក៏មានការព្រមានពីការផ្ទុះនៅជំងឺផ្សេងៗនិងការប៉ះទង្គិចផ្លូវចិត្តរបស់ប្រជាពលរដ្ឋទាំងនោះមួយចំនួនផងដែររីឯការព័ត៌មាននេះជូនដោយអ៊ុនសុកឡា
នាយកការពារជនស៊ីវិលលោកលីសាម៉ាសូបាននិយាយថាមិនមែនមានតែអ្នករស់នៅក្នុងក្រុងទេដែលបង្ខំចិត្តចាក់ចេញក៏ប៉ុន្តែក៏មានប្រជាជនរស់នៅក្នុងសហគមន៍ជុំវិញនោះផងដែរលោកលីសាម៉ាសូថាមនុស្សចំនួន 385 ទៅរស់នៅតាមផ្ទះបងប្អូនរបស់ពួកគេដែលអាចនឹងកើតមានករណីរបួសផ្លូវចិត្តដោយសាររងការប៉ះពាល់ពីការប្រយុទ្ធយោងតាមអ្នកនាំពាក្យក្រសួងសុខាភិបាលលោកជួនហ្គាល់បានបានដឹងថាមនុស្សចំនួន 26 នាក់ដែលជម្លៀសពីទីក្រុងម៉ារវីបានស្លាប់នៅក្នុងមន្ទីរពេទ្យដោយសារជំងឺខុសៗគ្នាប៉ុន្តែលោកបដិសេធមិននិយាយលម្អិតជំវិញបញ្ហានេះទេទីក្រុងម៉ារវីដែលចាត់ទុកថាជារដ្ឋធានីរបស់ក្រុមមូស្លីមបានក្លាយជាទីតាំងប្រយុទ្ធរវាងកង
ប្រជាជនក្នុងប្រទេសគឺកំពុងកាន់ឡើងយ៉ាងច្រើនបន្តគ្រប់គ្រងផ្នែកខ្លះនៃទីក្រុងម៉ារាវីនៅឡើយ ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺអង្គការសហប្រជាជាតិបានទទួលឲ្យសហភាពអឺរ៉ុបជួយសម្រាបបន្ទុកអន្តរប្រវេសន៍អ៊ីតាលីបន្ទាប់ពីអ៊ីតាលីផ្ដល់សញ្ញាអាសន្នគម្រាមបិទកំពង់ផែលែងទទួលជនចំណាកស្រុកនិងជនភៀសខ្លួនរីកាព័ត៌មាននេះជូនដោយអ៊ុនសុកឡា ទីភ្នាក់ងារជន់ភៀសខ្លួនអង្គការសហប្រជាជាតិបានជំរុញឲ្យអឺរ៉ុបជួយអ៊ីតាលីដែលកំពុងតែជួបវិបត្តិអន្តរប្រវេសន៍ធ្ងន់និងទាមទារឲ្យអន្តរជាតិចូលរួមដោះស្រាយដើម្បីទប់ទល់នឹងការកើនឡើងចំនួនជនចំណាកស្រុកនេះបើតាមអង្គការសហប្រជាជាតិមានជនអន្តរប្រវេសន៍រាប់ពាន់នាក់បានធ្វើដំណើរឆ្លងកាត់សមុទ្រមេឌីទែរ៉ាណេមកដល់ឆ្នេរប្រទេសអ៊ីតាលីការអំពាវនាវរបស់ទីភ្នាក់ងារអង្គការសហប្រជាជាតិដូច្នេះគឺធ្វើឡ
ួលជនភៀសខ្លួនប្រមាណ 7,000 កន្លែងបានពេញអស់ទៅហើយកាលពីសប្តាហ៍មុនអ៊ីតាលីបានគម្រាមបិទកំពង់ផែឈប់ឲ្យទូកជនអន្តរប្រទេសចូលចតតទៅទៀតប្រសិនបើគ្មានប្រទេសណាអើពើជួយសម្រាប់បន្ទុករបស់ខ្លួនតាមរយៈការបែងចែកជនអន្តរប្រទេសពាក់ព័ន្ធនឹងបញ្ហានេះរដ្ឋមន្ត្រីមហាផ្ទៃបារាំងអាល្លឺម៉ង់និងអ៊ីតាលីក៏នឹងជួបពិភាក្សាគ្នានៅប្រទេសបារាំងនាថ្ងៃអាទិត្យដើម្បីពិភាក្សារកមធ្យោបាយជួយទីក្រុងរ៉ូមគួរជម្រាបជូនថាកាលពីសប្តាហ៍មុនជនចំណាក់ស្រុកនិងជនភៀសខ្លួនប្រមាណ 12,600 នាក់បានធ្វើដំណើរមកដល់ឆ្នេរសមុទ្រប្រទេសអ៊ីតាលីគិតចាប់តាំងពីដើមឆ្នាំនេះគឺមនុស្សចំនួន 83,650 នាក់បានធ្វើដំណើរតាមសមុទ្រមកដល់ប្រទេសអ៊ីតាលីគឺកើនឡើងជិត 20% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុននេះបើយោងតាមតួលេខដែលបង្ហាញដោយអង្គការសហប្រជាជាតិហើយបើតាមការសន្និដ្ឋានគឺមនុស្សជាង 2,000 នាក់បានស្លាប់បាត់បង់ជីវិតដោយសារតែជួបគ្រោះថ្នាក់អំឡុងពេលធ្វើដំណើរឆ្លងកាត់សមុទ្រមកកាន់តំបន់អឺរ៉ុបនៅដើមឆ្នាំ2017នេះជនភៀសខ្លួននិងជនចំណាក់ស្រុកខាងលើគឺភាគច្រើនធ្វើដំណើរមកពីប្រទេសអ៊ីរ៉ាក់ស៊ីរីដើម្បីគេចពីការធ្វើទុកបុកម្នេញដោយសង្គ្រាមនិងក៏មានដែរមកពីអាហ្វ្រិកដើម្បីស្វែងរកជីវិតរស់នៅល្អប្រសើរនៅអឺរ៉ុបវិទ្យុ VAYO FM ជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ0776088 016 3771 ចាប់ប្រិមនស្ដាប់ជាទីគោរពលោកអ្នកនៅតែបន្តតាមដានស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់ VAYO កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធានិយម2អ្នកសេដ្ឋកិច្ចថាការចាប់បញ្ជូនពលករខ្មែរខុសច្បាប់មកកម្ពុជាប៉ះពាល់សេដ្ឋកិច្ចជាតិគួរឲ្យបារម្ភនិងបន្តមកទៀតគឺជានីតិសិភៅមួយសប្តាហ៍ដែលរៀបចំជូនដោយចែនសុជាតានិយម2សិភៅកំណត់គិតជាតិ100ទស្សនៈនឹងចេញផ្សាយក្នុងពេលឆាប់ឆាប់នេះនៅនីតិចុងក្រោយគឺជានីតិយុវជនប្រចាំសប្តាហ៍ដែលរៀបចំជូនដោយអឿនភិរានយ៉ាង2ឈឹមទឹកអមតៈលើកឡើងថាចង់ជួយបរិស្ថានត្រូវកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកដោយចាប់ផ្ដើមពីខ្លួនឯងបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់
រដ្ឋាភិបាលថៃប្រកាសអនុវត្តច្បាប់ថ្មីដែលផ្តន្ទាទោសពីនៃជាប្រាណដាក់ពន្ធនាគារចំពោះថៅកែថៃណាដែលហ៊ានជួឬជួយលាក់បាំងពលករខុសច្បាប់ឲ្យធ្វើការ ក្រោយពីច្បាប់ថ្មីនេះដាក់ឲ្យអនុវត្តពលករខ្មែរចិត្តពីពាន់អ្នកហើយបានគេខ្លួនឬត្រូវបានដំរុតថៃចាប់បញ្ជូនត្រឡប់មកវិញតាមច្រកព្រំដែនប៉ោយប៉ែតដំណឹងនេះអ្នកសេដ្ឋកិច្ចបានសម្ដែងក្តីបារម្ភជាខ្លាំងបារម្ភព្រោះការសម្រុករត់ចេញនឹងបញ្ជូនចេញយ៉ាងគំហុកនេះវាបានធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចជាតិសេដ្ឋកិច្ចគ្រួសារពលករទាំងនោះដែលពួកគាត់បានខ្ចីបុលធនាគារដើម្បីយកសោះហុយមករកការងារធ្វើន
ករខ្មែរខុសច្បាប់ឲ្យត្រឡប់មកកម្ពុជាវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតបើតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មាន AFP បានឲ្យដឹងថាពលករខ្មែរជិត 2,000 នាក់បានគេចខ្លួនឬត្រូវបានតម្រួតថៃចាប់បញ្ជូនត្រឡប់មកវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតតាមការបញ្ជាក់ពីអាជ្ញាធរក្រុងប៉ោយប៉ែតឲ្យដឹងថាពលករខ្មែរដែលថៃចាប់បញ្ជូនមកកម្ពុជាវិញក្នុងមួយថ្ងៃមួយថ្ងៃចន្លោះពី200ទៅ400នាក់អាជ្ញាធរបញ្ជាក់ថាមូលហេតុដែលអាជ្ញាធរថៃបញ្ជូនពលករខ្មែរខុសច្បាប់មកកម្ពុជាវិញគឺដើម្បីឲ្យធ្វើឯកសារបញ្ជាក់សិនមុននឹងអនុញ្ញាតឲ្យចូលទៅធ្វើការនៅប្រទេសថៃនោះវិញការចាប់បញ្ជូនពលករខ្មែរខុសច្បាប់យ៉ាងគំហុកនេះគឺបន្ទាប់ពីរដ្ឋាភិបាលយោធារបស់ថៃបានប្រកាសអនុវត្តច្បាប់ថ្មីដោយផ្តន្ទាទោសពិន័យជាប្រាក់និងដាក់ពន្ធនាគារចំពោះថៅកែថៃណាដែលហ៊ានជួលឬលាក់បាំងពលករខុសច្បាប់ឲ្យនៅធ្វើការពិនិត្យលើស្ថានភាពនេះវាជាបន្ទុកបន្ថែមមួយទៀតដល់រដ្ឋាភិបាលកម្ពុជាដែលត្រូវគិតគូរលើយន្តការបង្កើតឲ្យមានទីផ្សារការងារក្នុងស្រុកចំណុចនេះអ្នកវិភាគសេដ្ឋកិច្ចលោកច័ន្ទសុផលយល់ថាយន្តការ2ដែលរដ្ឋាភិបាលត្រូវធ្វើគឺយន្តការរយៈពេលខ្លីនិងយន្តការរយៈពេលវែងយន្តការរយៈពេលវែងគឺរដ្ឋាភិបាលត្រូវតាក់ទាញឲ្យមានការវិនិយោគឲ្យបានច្រើនដើម្បីបង្កើតការងារជូនប្រជាពលរដ្ឋឯយន្តការរយៈពេលខ្លីរដ្ឋាភិបាលត្រូវបង្កើតការិយាល័យផ្ដល់លិខិតឆ្លងដែនឲ្យបានច្រើនទាន់ពេលវេលាឲ្យបានច្រើនទាន់ពេលវេលានិងក្នុងតម្លៃថោកមិនល្អទេណាគឺជារឿងមួយដែលប៉ះពាល់ជាអវិជ្ជមានដល់សេដ្ឋកិច្ចយើងក៏ដូចជាប្រជាពលរដ្ឋព្រមទាំងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទៀតថាបងប្អូនមួយចំនួនក៏ចំណូលនៅប្រទេសថៃដើម្បីសងគេបាទអញ្ចឹងវាជាដំណឹងមិនល្អមួយសម្រាប់ប្រទេសកម្ពុជាយើងដំណោះស្រាយល្អបំផុតគឺមានតែចូលយ៉ាងណាតាក់ទាញឲ្យមានការបណ្ដាក់ពិនវិនិយោគឲ្យបានច្រើនជាពិសេសខាងក្រុមហ៊ុនបរទេសជាដំណោះស្រាយរយៈពេលវែងបាទចំពោះដំណោះស្រាយរយៈពេលខ្លីខ្ញុំយល់ថាស្ថាប័នរដ្ឋាភិបាលគួរដល់លិខិតឆ្លងដែនឲ្យបានច្រើនតរពេលទៅដល់បងប្អូនយើងពីព្រោះថៃមិនមែនគេមិនត្រូវការពលករទេគ្រាន់តែគេមិនចង់ឲ្យមានការទៅស្រុកគេដោយគ្មានលិខិតស្នាមអ្វីទាំងអស់គេហៅថាឆ្លងដែនខុសច្បាប់បាទគេពិបាកគ្រប់គ្រងបាទអញ្ចឹងគួរបង្កើតការិយាល័យផ្ដល់លិខិតឆ្លងដែនឲ្យបានច្រើនតាមខេត្តសំខាន់សំខាន់បាទហើយវាល្អមែនទែនគឺវាប្រតិចតួចណាស់ណាបាទលោកច័ន្ទសុផលក៏ផ្ដល់អនុសាសន៍ដល់ពលករខ្មែរទាំងអស់ពិសេសពលករដែលចំណាក់ស្រុកខុសច្បាប់គួរស្វែងរកការងារក្នុងស្រុកបើទោះជាការងារក្នុងស្រុកជាទូទៅទទួលបានកម្រៃពលកម្មទាបប៉ុន្តែវាមានសុវត្ថិភាពជាងការប្រថុយប្រថានទាំងខុសច្បាប់ឯចំណូលជួនកាលទូទាត់ទៅមិនលើសខ្វះគ្នាប៉ុន្មាននោះទេស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសថៃកាលពីថ្ងៃទី1កក្កដាបានអំពាវនាវដល់ពលករខ្មែរទាំងអស់ឲ្យរក្សាភាពស្ងៀមស្ងាត់ពីព្រោះស្ថានទូតកម្ពុជានិងក្រសួងការងារកំពុងពិភាក្សាជាមួយអាជ្ញាធរថៃដើម្បីជួយសម្រួលកុំឲ្យមានការចុះពិនិត្យពលករកម្ពុជាដែលពុំមានឯកសារគ្រប់គ្រាន់ក្នុងការស្នាក់នៅនិងធ្វើការនៅប្រទេសថៃនោះប៉ុន្តែយ៉ាងណារដ្ឋាភិបាលថៃបានសម្រេចកែសម្រួលការអនុវត្តបទបញ្ញត្តិក្នុងការគ្រប់គ្រងពលករបរទេសហើយដោយផ្អាកការចាប់បញ្ជូនចេញជាបណ្ដោះអាសន្ននេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតកម្ពុជាប្រចាំនៅទីក្រុងបាងកកនិងការផ្សាយព័ត៌មានរបស់ប្រទេសថៃបន្ថែមពីលើនេះដែរក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានស្នើទៅរដ្ឋមន្ត្រីក្រសួងព័ត៌មានឲ្យចាត់វិធានការទប់ស្កាត់នៅរាល់ការជួលម៉ោងវត្ថុផ្សាយជ្រើសរើសពលករខ្មែរទៅធ្វើការនៅបរទេសដោយគ្មានច្បាប់អនុញ្ញាតចេញពីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈផងដែរនេះបើយោងតាមលិខិតរបស់ក្រសួងការងារស្នើទៅក្រសួងព័ត៌មានកាលពីថ្ងៃទី30ខែមិថុនា
ក្រសួងការងារបានបញ្ជាក់លើលិខិតស្នើទៅក្រសួងព័ត៌មានថាកន្លងមកមានក្រុមហ៊ុននិងជនខលខូចមួយចំនួនបានប្រើល្បិចបោកប្រាស់ប្រជាពលរដ្ឋខ្មែរដោយយកការឃោសនាផ្សព្វផ្សាយព័ត៌មានពីការជ្រើសរើសពលករទៅធ្វើការនៅបរទេសពុំមានភាពស្មោះត្រង់និងបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរជាពិសេសអ្នកនៅតាមបណ្ដាខេត្តយល់ខុសនិងចាញ់បោកមេខ្យល់ឬក្រុមហ៊ុនមិនស្របច្បាប់ទាំងនោះ តេតងនឹងការទប់ស្កាត់កំឲ្យមានការធ្វើចំណាក់ស្រុកដោយខុសច្បាប់នេះដែរលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី30មិថុនាបានដាក់វិធានការឲ្យបិទច្រករបៀងខុសច្បាប់ទាំង41កន្លែងលោកបានណែនាំដល់សមត្ថកិច្ចដែលឈរជើងនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃក្នុងខេត្តបន្ទាយមានជ័យត្រូវតែចូលរួមលុបបំបាត់ឲ្យអស់រាល់ច្រករបៀងខុសច្បាប់តាមខ្សែបន្ទាត់ព្រំដែន ព្រោះរយៈពេលកន្លងមកគឺពលករខ្មែរបានចំណាក់ស្រុកដែលឆ្លងដែនខុសច្បាប់តាមរយៈមេខ្យល់ទៅធ្វើការនៅប្រទេសថៃរួមទាំងការនាំទំនិញកិច្ចពន្ធចូលមកកម្ពុជាទៀតផងសូមបញ្ជាក់ថាតួលេខក្រៅផ្លូវការឲ្យដឹងថាពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសថៃទាំងស្របច្បាប់និងមិនស្របច្បាប់គឺជិត 1,000,000 ដោយមិនទាន់រាប់បញ្ចូលពលករខ្មែរដែលកំពុងធ្វើការនៅប្រទេសផ្សេងក្រៅពីប្រទេសថៃនេះផងទេប្រតិការនយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនីតិសិភៅមួយសប្តាហ៍ សិភៅដែលមានចំណងជើងថាកំណត់គិតជាតិ100ទស្សនៈនយាយពីទស្សនៈសង្គមនិងនយោបាយរបស់លោកកឹមសុខនិងចេញផ្សាយក្នុងពេលឆាប់ៗខាងមុខនេះដែលគ្រូនឹងបោះពុំចំនួន10,000ក្បាលសិភៅនេះរៀបរៀងដោយលោកហងវិទូប្រធានក្រុមអ្នកវិភាគវ័យក្មេងក្នុងគបំណងក៏ត្រាគោលគំនិតស្នេហាជាតិរបស់លោកកឹមសុខព្រមទាំងបំផុសស្មារតីកូនខ្មែរឲ្យមានកំណត់គិតជាតិទូយ៉ាងដោយលោកបណ្ឌិតកែមលីនិងលោកកឹមសុខ ទៅតាមនឹងលោកកបណ្ឌិតកានលីឥឡូវនេះចូលទៅកាន់នយោបាយពីសភុជើងវិញម្ដងតើមានការបោះពុំផ្សាយហើយឬនៅឬក៏មានដំណើរការដល់ណាហើយចា៎សភុនេះតាមពិតយើងបានរៀបរៀងនិពន្ធរៀបរៀងហ្នឹងហើយបាទມັນជានៅយុវទេប្រហែលជាខ្ទង់រយៈពេល 2-3 ថ្ងៃទេហ្នឹងយើងនឹងអាចបោះពុំបានហើយអញ្ចឹងមានន័យថាយើងបានរៀបរៀងមកជាយូរណាស់មកហើយប៉ុន្តែគាត់ថាពីមុនមកយើងមិនដែលគិតថានឹងបោះពុំទេព្រោះខ្ញុំចូលចិត្តរៀបរៀងទស្សនៈ
นโยบายหนึ่งสังคมระบบกองจีอย่างนั้นวีกำปองไต่สันนกนงตำหนักการมวยนาทีปีนักนงก็มีนมันตรำแต่มีนในเยี่ยมปีสถานอภิบนโยบายระบบสังคมกองจีเทพไทม์ต่างมีนต่ำนักสลายสักละปัจจัยทุบใบจีอย่างนั้นยืนกูทัวการกวาดสังกอธาแต่สนามบกวาดนี่เหมือนเมนมีนและขณะใบบิชิสะสาวชิริวโดยจีสภาลุ่มจัดการได้เด้บาดก่อนแต่จิตตัวสนามมวยได้ละกวาดบานตัวเซล้างดำใบจีดำนอสไลสำหรับจีมวยเทียบคือไว้ได้สำคัญของพอดสภาลูกกลมซอกนี่คือมีแหลกหนาระเบียบจีการเลือกตัดจัดมีในตากรมเรียนเอาเยอะนั้นสลายจีดอย่างไม่ยังเราแหลกบองดำใบจีดอย่างไม่ยังกู้แต่มีดำนอสไลอย่างไม่ดำใบเอาจีดอย่างนั้นมีการดิจมาราชสรุปมุมประเทศเนี่ยนั่งรวบรวมเนี่ยขนมจีดขมายแต่มวยแกแต่ปีคันซาจังอับรมไอ้นั่งบันดาลในกลมเลสไนฮาจีดแต่ปะลูกกลมซอกขนมเนียมลูกวิตุได้จีเนี่ยเรียบจำเรียบจองกรองในสิบพันนี้
េះតើក្នុងចេតនាអ្វីបានជាចងក្រងសុភើនេះឡើងដូចខ្ញុំបានជម្រាបជូនសារព័ត៌មានមួយចំនួនហើយថ្ងៃនេះគឺមានកិត្តិយសមែនតើបានវិសុវីយោបានជើញមកធ្វើជាវាគ្មិនហើយខ្ញុំបាទក៏សូមជម្រាបជូនដែរថាក្នុងរឿងដែលយើងបោះពុំសុភើលោកមន្តកម្មល័យក៏មិនខុសពីការបោះពុំសុភើលោកកំសុកដែលយើងកំពុងតែធ្វើដែរគឺចំណុចទី1គឺយើងចង់ក្រងហើយនឹងកត់ត្រានៅស្នាដៃក៏ដូចជាគំនិតអ្នកដែលគាត់មានគំនិតស្នេហាជាតិណាអ្នកគាត់មានយន្តការចង់ជួយជាតិគាត់មានគំនិតស្នេហាជាតិគាត់មានវីរភាពហ្នឹងយើងចង់កត់ត្រានឹងទុកដើម្បីឲ្យបងប្អូនជាប្រវត្តិហ្នឹងគាត់ដែលបានស្ដាប់ឲ្យគាត់បានមើលហើយជាពិសេសគឺអាចបន្តដល់កូនចៅចំនួនក្រោយទៀតដោយសារតែពីមុនមកគឺយើងតែងតែធ្លាប់ឃើញថាក៏មានអ្នកស្នេហាជាតិជាច្រើនណាដែលគាត់មានតែប្រវត្តិរូបទេក៏ប៉ុន្តែអាចដឹកទស្សនៈក្នុងការធ្វើយោបាយទស្សនៈក្នុងការរៀបចំប្រទេសហ្នឹងគឺវាអត់មានចំណុចទី2ក្នុងគោលដៅមួយដើម្បីលើកទឹកចិត្តដល់គាត់ខ្លួនឯងដែលជាអ្នកលះបង់ដើម្បីប្រទេសជាតិហ្នឹងគឺមានន័យថាទោះបីជាគាត់ជាប់ពន្ធនាគារក៏ដោយគាត់ស្លាប់ក៏ដោយក៏ប៉ុន្តែយ៉ាងហោចណាស់ក៏មានអ្នកជួយលើកទឹកចិត្តគាត់យ៉ាងហោចណាស់ក៏អ្វីដែលគាត់បានធ្វើបាននិយាយហើយបានគិតមកហ្នឹងគឺនឹងត្រូវលាតត្រដាងហើយនឹងបានផ្សព្វផ្សាយទៅដល់បងប្អូនប្រជាពលរដ្ឋចំណុចទី3ហ្នឹងគឺជាការដាស់ស្មារតីដាស់អារម្មណ៍ដល់បងប្អូនពេញមិត្តជាពិសេសបងប្អូនជនរួមជាតិមួយចំនួនដែលមានចិត្តស្នេហាជាតិហ្នឹងបីដូចគ្រឿងច្បាំងអញ្ចឹងមានន័យថាបើសិនជាអត់មានអ្នកណាជួយរំលឹកគាត់អត់មានអ្នកណាដាស់ទឿនគាត់គាត់បានតែមកប្រាមកព្រឹកហ្នឹងគឺថាចប់ទៅអត់មានបន្តអីទៅខាងមុខទៀតទេអញ្ចឹងការដែលយើងធ្វើនេះគឺយើងចង់ឲ្យមានការដាស់តឿនពួកគាត់ហើយរំលឹកពួកគាត់ឲ្យគាត់នឹងយល់ដឹងអំពីថាតើកាតព្វកិច្ចខ្លួនឯងជាប្រជាពលរដ្ឋនឹងគួរតែធ្វើឲ្យតាមដើម្បីជាតិហើយចំណុចចុងក្រោយមួយទៀតកន្លងមកក៏ដោយសារតែមានបងប្អូនមួយចំនួនដែលគាត់ស្នើខ្ញុំបានដែរដើម្បីឲ្យខ្ញុំបានបោះពុំសភៅអញ្ចឹងដូចជាសភៅលំដាប់កម្មល័យតែយើងបានបោះពុំហើយយើងបានធ្វើការជាមួយនឹងសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរនឹងដែលយើងបោះពុំពីក្បាលនឹងក៏បងប្អូនទាំងក្នុងនិក្រាប្រទេសគាត់ស្នើសុំដែរថ្មីថ្មីនេះមកទៀតនៅពេលដែលលោកពូយិនសែនជាអ្នកវិភាគយោបាយម្នាក់នៅបារាំងគាត់បានចូលអនិច្ចកម្មហ្នឹងក៏មានគេស្នើសុំឲ្យខ្ញុំហ្នឹងរៀបរៀងពីស្នាដៃពីគោលគំនិតរបស់គាត់ដែរបាទហើយប៉ុន្តែសភៅលោកកំសុកនឹងទៅសោតក៏យើងមានដែរសឹងថាច្រើនជាងលោកពូលោកអ៊ំយិនសែនទៅទៀតគាត់ស្នើសុំឲ្យយើងរៀបរៀងទស្សនៈអ្នកណាដែលគាត់ស្នាជាតិគាត់ស្នាជាតិចង់ដឹងថាតើគាត់នឹងគិតអីខ្លះហើយគាត់មានវិធីសាស្ត្រណាខ្លះក្នុងការជួយជាតិបើតាមនាងខ្ញុំដឹងលោកវិទូគឺជាកូនសិស្សតរបស់លោកកែមលីហើយនៅពេលដែលលោកកែមលីទទួលមរណភាពទៅក៏បានរៀបចំនៅសិក្ខាជាស្នាដៃរបស់គាត់ឡើងសម្រាប់លោកកឹមសុខវិញខ្ញុំមិនដឹងថាលោកវិទូមានទំនាក់ទំនងអ្វីទេក៏ប៉ុន្តែលោកកឹមសុខពេលនេះក៏មិនតែជាប់ឃុំនៅក្នុងពន្ធនាគារមិនចឹងចា៎ហើយតើការចងក្រងនៅគំនិតរបស់គាត់ជាសិក្ខានេះឡើងតើមានការចូលព្រមពីលោកកឹមសុខខ្លួនឯងផ្ទាល់ដែរទេបាទតាមពិតទៅមុនដំបូងឡើយគឺយើងមិនបានពិភាក្សាជាមួយគាត់ទេបាទសំបីតែលោកមន្តកម្មល័យកាលដែលនៅរស់ហ្នឹងគឺយើងធ្លាប់តែបហាប្រតិទិនថាយើងចង់ក្រងសិទ្ធិរបស់គាត់ទុកយ៉ាងហ្នឹងណាប៉ុន្តែក៏មិនមានការរៀបចំធ្វើជាលក្ខណៈពិតប្រាកដដែរទី2ចំពោះលោកកំសុកហ្នឹងគឺគាត់ក៏មិនបានប្រាប់ឲ្យយើងសរសេរដែរប៉ុន្តែដោយសារតែយើងមានចិត្តមួយយើងចង់ថាលើកតម្កើងហើយក៏ដូចជាស្ថានភាពសពថ្ងៃហ្នឹងផងគាត់ត្រូវរងនៅអំពើអយុត្តិធម៌មួយចំនួនដែលនៅនេះគាត់នៅក្នុងពន្ធនាគារនៅឡើយអញ្ចឹងខ្ញុំក៏បានចូលឃើញថាពេលវេលានេះគឺជាពេលវេលាមួយដែលស័ក្តិសមដែលគួរតែយើងបញ្ចេញសិទ្ធិហ្នឹងមកដើម្បីជាការលើកទឹកចិត្តដល់គាត់ហើយគឺជាការដាស់អារម្មណ៍បងប្អូនជាប្រវត្តិផងដូច្នេះខ្ញុំក៏បានសូមអញ្ញាពីគាត់គាត់ក៏យល់ព្រមហើយក៏សាទរហើយបន្តមកគាត់ក៏បានផ្តិតមេដាយផ្ដល់សិទ្ធិឲ្យយើងតែមានការជួយឧបត្ថម្ភទៅលើការបោះពុំផ្សាយសិភៅនេះដែរទេការបោះពុំសិភៅនេះលើកនេះគឺយើងមិនបានអំពាវនាវថវិកាពីបងប្អូនប្រជាពលរដ្ឋណាទេគឺយើងបោះដោយសារតែយើងប្រើថវិកាខ្លួនឯងខ្លះហើយនឹងយើងខ្ចីលុយគេខ្លះបាទដើម្បីបោះពុំហើយសង្ឃឹមថាពេលដែលយើងបានដើរមកដល់វិញមកគឺយើងនឹងអាចសងគាត់វិញបានបាទក្នុងគម្រោងតើនឹងបោះពុំប្រមាណក្បាលដែរសម្រាប់ចែកផ្សាយដំបូងឡើយយើងគិតថាបោះពុំត្រឹមតែ5,000ក្បាលទេប៉ុន្តែដោយសារឥឡូវនេះយើងឃើញថាបងប្អូនជាប្រវត្តិគាត់អាចគ្រប់គ្រងច្រើនប៉ុន្តែក៏យើងមិនហ៊ានធានាថានឹងអាចយ៉ាងម៉េចយ៉ាងម៉ាដែរក្នុងការលក់លបឿនលក់លឿនឬយឺតក៏យើងមិនហ៊ានធានាថាម៉េចដែរប៉ុន្តែគាត់ថាយើងមានគម្រោងបោះ10,000ក្បាលបោះពុំលើកទី1បាទថវិកាដែលទទួលបានពីការលក់សៀវភៅតើខាងលោកវិទូនឹងយកថវិកាទៅប្រើប្រាស់យ៉ាងម៉េចដែរតកតងទៅនឹងរឿងថវិកានេះខ្ញុំប្រហែលជានឹងអាចត្រូវពិភាក្សាគ្នាលម្អិតម្ដងទៀតប៉ុន្តែជាត្រួសត្រាសនឹងគឺដំបូងឡើយយើងគិតថានឹងបោះ
ជួយនៅក្នុងសមាគមជួយនៅក្នុងក្រុមអីចឹងណាបាទក៏ប៉ុន្តែបញ្ហានេះវាស៊ីសងទៅនឹងយើងពភាក្សាគ្នាថាតើយើងបោះពុំហើយយើងនឹងបែងចែកតំណាក់ខ្លះប៉ុន្តែអ្វីដែលសំខាន់បំផុតដែលចង់បងប្អូនកលេមើលហ្នឹងគឺនៅក្នុង មូលនិធិសង្គមកំសុកហ្នឹងទាំងផ្នែកថវិកាផងទាំងផ្នែកកហៅថាកម្លាំងកាយចិត្តហ្នឹងក៏យើងត្រូវទទួលគាត់ដែរចាចង់និយាយពីការបារម្ភរបស់លោកវិទូវិញដែលជាអ្នករៀបរៀងក៏ដូចជាចងក្រងនៅសភៅនេះតែឯងផ្ទាល់តែម្ដងកន្លងមកសភៅរបស់លោកកែមលីដែលមានការចងក្រងជាក្រុមចាសសម្រាប់ការបោះពុំផ្សាយដូចជាមានការទិទានថានឹងមានការធ្វើអាជីវកម្មទៅលើសភៅហ្នឹងអញ្ចឹងណាសម្រាប់សភៅលោកកំសុកនេះវិញតើលោកវិទូមានការបារម្ភចាំបាច់ដែរតើតោងទ
khi mà ta viện mình khó chụp bạc vậy thì còn một tay sầm khăn mình phát đôi dương đang cả lò mà hơi thà cô đa bà dương cứ dương chọn chui sầm cùng và sân bà dương ở miền thạo vì ca trong cái ca nghiệp xem xe như thế thôi vì ca nghiệp xem xe như thế nhưng mà ai thôi bà này à con đồng bị tử chẳng thì sầm đôi trong cao là bà này khiếm ta lúc bị tử miền là vậy chẳng ẩm tìm như bàn thèm tiết chung vinh sập hơi cùng nâng cất chiên một lần tất nạn là bà nô cầm sọng đi chẳng bà xô một con chúng ta đã chỉ nạy điểm dương toán có xô mà ọ con chung của ca con trô cả lòng mong rồi bọn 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 chung đường chiên tăng khăn grab đến để tăng tập con trô sạ đáy để chúng bỏ chung mùi nâng sạm cùng sạm bọn sạp bánh khám ai nâng và lúc được cảm lấy nâng cứ hay bắt đầu một tiếp nhưng có xô thay nó con đó bọn bọn để chui con trô sạp hơi lực cầm sốc để nâng bọn cùng chạp chạp nâng hay xô mọi bọn bọn nâng cùng kết ạ bởi chim biến ấy tôi đưa rụp lực cầm sốc được mới có nẹ điểm dương toán vì sao tại phụ dưỡng mình miên cô bằng non nó không ca điểm riêng nâng chỉ ca nhu nhung là thả bà lại tế hay còn mình bên điểm riêng mà nâng đầm bay lực đầm căng một cô đáy hay còn mình bên bơ đầm bay không niêm phò và giỏi bọc luôn anh xót xa đây còn mình ta dần hỏi nó xong mình bọn ôn mơ chìa rúm thà nó không ca sai nó cầm đất đất nạ bọn mình luôn đầm bay hay chìa mình luôn đã kết chiến nâng chìa rừng mùa đã sầm khám hay đã cầm đất đi cứ chìa hà bẩm bọn của ba dưỡng đầm bay dưỡng nâng miên ca kết chiến chìa muốn dương trâu trong trăm thà bà sân bà dương mình bàn kết chiến mình bàn sẽ làm chìa tế tụi bây dương riêng chạy đăng dương riêng cung cấp hai dương khai chỉ nằm miên sẽ thay chẳng ná bà sân bà dương ọt miên chết của dương mình ai luôn ở bà này à con này lâu với tôi để bàn trả trong điểm chôn nơi và xa hai dạng các bác bái chung vinh xếp hơi cùng nhân kết chết mười đôi tết nạ đại chia xếp hơi dây pi tết nạ cùng mình dụ bái đè chia đã bỏ ở lục cầm sọc đi trả à con ba mặt xong một con bạn ជានិស្សិតនៅសាកលវិទ្យាល័យមួយក្នុងរាជធានីភ្នំពេញយុវជនឈឹមទឹកអមតៈបានលើកឡើងពីក្តីកង្វល់របស់ខ្លួនអំពីផលប៉ះពាល់នៃដបថងផ្លាស្ទិកទៅលើបរិស្ថាននៅក្នុងបទសម្ភាសន៍ជាមួយវិទ្យុវិយោយុវជនរូបនេះអះអាងថាក្នុងសង្គមដែលគេកំពុងតែរស់នៅនេះពុំសូវមានការយកចិត្តទុកដាក់លើបរិស្ថានឡើយដូច្នេះគេក៏បានសម្រេចចិត្តធ្វើមានការផ្លាស់ប្ដូរតាមរយៈការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនិងការចែករំលែកអំពីបញ្ហានេះ
យុវជនប្រចាំសប្តាហ៍ដូចតទៅជាតំបងអាចជួយណែនាំខ្លួនខ្ញុំឈ្មោះឈឹមតំតៈជាសិស្សនិស្សិតឆ្នាំទី2នៅសាកលវិទ្យាល័យភូមិរំពេញផ្នែកខាងអសរសាស្ត្រអង់គ្លេសហើយអាយុ19ឆ្នាំហ្នឹងអរគុណច្រើនខ្ញុំឃើញសារចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គម Facebook របស់អមតៈដែលមានការកពូតតាក់ទងជាមួយនឹងការប្រើប្រាស់កាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកនិងចែកមែកទៅលើបញ្ហានេះជាមួយនឹងអ្នកដទៃទៀតអាចជួយបញ្ជាក់បន្ថែមពីអ្វីដែលអមតៈបានចែកមែកនៅលើបណ្ដាញសង្គមនេះបាទសម្រាប់ការកាត់បន្ថយផ្លាស្ទិកហ្នឹងតាមមុននិយាយទៅតាំងពីដើមមកមុនអត់សូវចាប់អារម្មណ៍រឿងបាក់ឋានឬក៏ប្រើប្រាស់ផ្លាស្ទិកហ្នឹងហ្មងឯងដល់ពេលតាមប្រហែលបាន2ឆ្នាំចុងក្រោយមកការរបៀបថាការរបៀបថាប្រើប្រាស់ផ្លាស្ទិករបស់ខ្ញុំកាន់តែថយចុះដោយសារតាំងខ្ញុំចូលរៀនឡើងសកលវិទ្យាល័យមកខ្ញុំចាប់ផ្ដើមរបៀបស្គាល់មនុស្សហើយនឹងយល់នៅរបៀបថា
environment មួយដែលគេឲ្យតម្លៃទៅលើបរិស្ថានហើយនឹងការកាត់បន្ថយការប្រើប្រាស់នឹងទៅវិញទៅខ្ញុំចាប់ដើមផ្លាស់ប្ដូរខ្លួនខ្ញុំទៅតាមបរិស្ថានហ្នឹងហើយចាប់ដើមកាត់បន្ថយការប្រើប្រាស់ plastic ដូចជាឈប់ប្រើឬដូចថាដបទឹកញ៉ាំធម្មតាសុខចិត្តយកដបអាដបដៃយកមកធ្វើវិញហើយមួយវិញទៀតកម្មវិធីនៅក្នុងសាលាភាគច្រើនកម្មវិធីដូចជា iPhone Clean Up Day ហ្នឹងខ្ញុំតែងទៅចូលរួមរហូតព្រោះថាដោយសារតែកម្មវិធីហ្នឹងហើយបាទខ្ញុំចាប់ដើមវាមានអារម្មណ៍ថាចង់កាត់បន្ថយការប្រើប្រាស់ plastic ព្រោះថាការប្រើប្រាស់ plastic វាធ្វើឲ្យបរិស្ថានយើងកាន់តែកាត់បន្ថយទៅហើយវាធ្វើឲ្យប៉ះពាល់ដល់បរិស្ថានខ្លាំងបាទពីតែបានចូលរួមកម្មវិធី Clean Up Day នៅ Apple នឹងជួយជំរាបពីកម្មវិធីនឹងលម្អិតអឺដើម្បីអីហើយមានអ្នកចូលរួមនៅពេលដែលយើងបានចូលរួមយើងបានទទួលបានអ្វីខ្លះពីកម្មវិធីអូខេអឺកម្មវិធីហ្នឹងគឺប្រសំខាន់ទៅលើការអឺសម្អាតនិយាយទៅបើនិយាយនេះទៅគឺថាសម្អាតបរិស្ថាននៅក្នុងសាលា iPhone ហ្នឹងហ្មងដល់ពេលហ្នឹងទៅកម្មវិធីហ្នឹងយើងដើរសម្អាតហើយយើងនឹងមានលម្អិតជាសេមីណាមួយនៅក្នុង Hall ដែលគេនិយាយអំពីផលប៉ះពាល់នៃការប្រើប្រាស់ plastic យើងចង់និយាយអំពីការ motivate ឲ្យយុវជននិងសិស្សសាលាទាំងអស់ឲ្យនាំគ្នាកាត់បន្ថយការប្រើប្រាស់ plastic ហ្នឹងបាទធ្វើជាប្រចាំហ្មងសាលាអឺរាល់ឆ្នាំធ្វើរាល់ឆ្នាំលើកនេះទៅជាលើកទី10ជាងតែដឹង10ម៉ានដែរបាទបាទបាទហើយជួយចែកម្លែកពីសកម្មភាពសង្គមជាពិសេសសកម្មភាពដែលអមតៈក៏បានចូលរួមកន្លងមកណាក៏បានចូលរួមក្នុងកម្មវិធីនេះដែរជាមួយការចែកម្លែកទៅកាន់អ្នករដីទៅលើបញ្ហាហ្នឹងយ៉ាងដូចដូចអឺភាគច្រើនចូលរួមលើកម្មវិធីតែនៅក្នុងសាលាឬក៏លើកម្មវិធីតូចតូចផ្សេងផ្សេងបាទជួយកន្លងមកធ្លាប់បានណែនាំទៅកាន់ទីទៀតថាតើចំពោះការប្រើប្រាស់ plastic មានប៉ះពាល់អីខ្លះធ្លាប់បានដែរអឺធ្លាប់ប្រាប់ភាគច្រើនមិត្តភក្តិហើយភាគច្រើនមិត្តភក្តិពេលពួកគាត់ទិញទឹកឬក៏ទិញអ្វីមួយអញ្ចឹងគាត់តែងតែចង់បានថងឬក៏សាយូឬក៏អីច្រើនតែពេលហ្នឹងទៅពេលខ្ញុំទៅទិញមួយគាត់អីចឹងទៅពេលគាត់យកអញ្ចឹងខ្ញុំតែប្រាប់គាត់ថាមិនបាច់យកច្រើនពេកដបទឹកអីហ្នឹងកាន់បានតែចាំបាច់ដាក់ថងទៅអីចឹងទៅជួយប្រាប់ជួយប្រាប់គាត់រហូតទៅយូរទៅគាត់ចាប់ដើមធ្វើតាមដែរព្រោះថាខ្ញុំពេលទិញឯងម្ដងគេឲ្យថងខ្ញុំតែងតែអត់យកថងអត់យកអីដល់ពេលហ្នឹងទៅខ្ញុំចេះតែលក់ធ្វើចឹងរហូតទៅមិនភ័យខ្ញុំឃើញចិត្តខ្ញុំទៅវាថាពួកគាត់អត់គិតថាខ្ញុំនឹងជួឬក៏មិនអីគាត់គិតថាអូខេគេធ្វើយ៉ាងទៅធ្វើដែរតាមគេដែរទៅចឹងទៅនឹងវាមួយអាចជួយតបឋានបានប៉ុណ្្នឹងដែរបាទបាទឃើញថាមែនតើទៅសកម្មភាពហ្នឹងដូចជាមិនជាសកម្មភាពចាំបាច់តែចូលរួមសកម្មភាពធំធំទេនេះជាសកម្មភាពទូទៅប្រចាំថ្ងៃរបស់យើងដែរជួយសកម្មភាពបាត់ឋានបានយល់ថាតើអាសកម្មភាពរបស់ហ្នឹងវាអាចជួយអ្វីបានច្រើនទៅដល់សង្គមឬជាជួយការកាត់បន្ថយការប្រាក់អំបើយើងនិយាយអំពីសង្គមកម្ពុជាយើងឥឡូវហ្នឹងកម្មអាសកម្មភាពទូទៅហ្នឹងវាអត់impact ច្រើនហ្មងទៅលើការជួយបរិស្ថានតែវាជាចំណែកយ៉ាងណាក៏វាជាចំណែកមួយដែរវាគ្រាន់បើជាងអត់ធ្វើសោះដែរព្រោះថានៅមានអ្នកច្រើននៅមានអ្នកនៅក្នុងប្រទេសកម្ពុជាយើងច្រើនដែលអត់ទាន់យល់ពីថាការប្រើប្រាស់ plastic វាប៉ះពាល់ដល់បរិស្ថានមិនខ្លះហើយការបោះចោលសំរាមនៅតាមផ្លូវបោះអីហ្នឹងវាប៉ះពាល់ដល់បរិស្ថានមិនខ្លះពួកគាត់អត់ទាន់ដឹងទេដល់ពេលទៅយើងអត់ចាំបាច់ទៅមានកម្មវិធីណាបើកកម្មវិធីធំអីណាតើបានគេដឹងយើងអាចចាប់បានពីខ្លួនយើងហើយនឹងមិត្តភ័ក្តិរបស់យើងអ្នកនៅជុំវិញខ្លួនយើងដោយការឈប់ប្រើប្រាស់ plastic ដូចជាអត់យកថង់អត់យកសាយូអីចឹងទៅហើយយើងកាត់បន្ថយការប្រើប្រាស់ដបទឹក plastic ហ្នឹងយើងអាចបង្កើតមកប្រើដបដែកដបអាលុយញ៉ូមអីហ្នឹងវិញទៅវាជាចំណែកតូចមួយប៉ុន្តែគ្រាន់តែវាគ្រាន់បើជាការប្រើប្រាស់អីចឹងទៅវាកាត់បន្ថយម្ដងតិចម្ដងតិចទៅគ្រាន់តែថាវាអាចកាត់បន្ថយអស់ហ្មងទេគ្រាន់តែថាវាអាចdecrease អាការប្រើប្រាស់បានច្រើនដែរបាទអញ្ចឹងសម្រាប់អមតៈយល់យ៉ាងបាច់ដែរថាអ្នកនៅជុំវិញខ្លួនដែរបានឃើញកន្លងមកពួកគាត់បានចូលរួមសកម្មភាពទាំងអស់ហ្នឹងឬក៏អត់ទេហើយវាតិចតួចឬក៏ភាពច្រើនដែរគាត់បានចូលរួមសកម្មភាពទាំងអស់ហ្នឹងឬក៏មានកម្រិតនៅឡើយនៅមានកម្រិតនៅឡើយព្រោះថាភាពច្រើនអត់សូវទោះបីជាងកាទោះបីពួកគាត់ឃើញអញ្ចឹងហើយក៏គាត់នៅតែដូចថាអាចទម្លាប់មួយដែលថាគាត់នៅតែប្រើហើយជាងកាដល់ពេលយើងដល់ពេលគាត់មានអាកំណត់មួយផ្នែកកំណត់មួយដែលគិតថាបើគាត់ធ្វើអត់យកកន្ថងអត់យកក៏អត់ប្រើ plastic យ៉ាងទៅគេគិតថាគាត់នឹងជួឬក៏គាត់នឹងចេះតែនេះតាមគេរវាងទៅគាត់អត់ហ៊ានវាដូចថាខ្លាចការ judge ទៅលើពួកគាត់ទៅពេលហ្នឹងទៅគាត់អត់ហ៊ានវាដូចថាធ្វើអ្វីដែរផ្លៃឬក៏ change ពីអ្វីដែលគាត់ធ្លាប់ធ្វើទៅពេលហ្នឹងទៅអ្នកប្រើនឹងមានច្រើនប៉ុន្តែ
អ្នកដែលគាត់ដឹងអំពីបញ្ហាហ្នឹងក៏គាត់អាចជួយកាត់បន្ថយបានច្រើនខ្លះដែរបាទបាទអរគុណច្រើនសារជាចុងក្រោយអមតៈមានអ្វីជួយចែកចម្លែកទៅកាន់យុវជនក៏ដូចជាអ្នកដទៃទៀតដែលបានចូលរួមស្ដាប់នៅពេលនេះគាត់អាចធ្វើអ្វីបានខ្លះចំពោះការចូលរួមថែរក្សាបរិស្ថាននិងការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកជាសាររបស់ខ្ញុំចុងក្រោយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាថាបរិស្ថានអត់ចាំបាច់ត្រូវមានតើយើងខាងសិក្សាអ្នកបរិស្ថានឬក៏យើងអ្នកបរិស្ថានហ្មងឯងបានអាចការពារបរិស្ថាននឹងបានព្រោះថាសូម្បីតែយើងអត់ប្រើប្រាស់ថង់ផ្លាស្ទិកឬក៏អត់កាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកក៏វាអាចជួយដល់ការជួយដល់បរិស្ថានបានដែរអត់ចាំបាច់ត្រូវយើងនឹងបង្កើតកម្មវិធីឬក៏យើងនឹងធ្វើអ្វីមួយដល់ធំដុំមួយគ្រាន់តែអត់យកថង់គ្រាន់តែយើងកាត់បន្ថយការប្រើប្រាស់ដបទឹកផ្លាស្ទិកហ្នឹងក៏វាអាចជាចំណែកមួយក្នុងការជួយបរិស្ថានបានដែរបាទអរគុណច្រើនអមតៈដែលបានចំណាយពេលផ្ដល់បទសម្ភាសន៍ដល់វិទ្យុវីយោអរគុណបាទជំរាបលាបាទអរគុណលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុវីយោ FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.voyofm.com ចំណែកនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវីយោបានឈានមកដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវីយោទាំងអស់សូមអរគុណនិងសូមជម្រាបលា